ណាត្រៀមអ្នកណាគេលៀបលេអីក៏មិនសលៀបលេអីគេនៅដូចក្រាក់ងុចលេហើយគេនៅតែមិនសបងមករកខ្ញុំលេមរាប់ដាខ្មៅដូចខ្ទីងក៏បងសបានដែរណាខ្មៅដូចខ្ទីងក៏បងសបានដែរត្រៀមមកអត់សាច់លេត្រៀមអត់សាច់លេបងសម្លាញ់ណាត្រៀមអត់សាច់លេបងសម្លាញ់ខោថោទីខោពេលប៉ិនស្រណងកងកេងត្រណេងតេងតោះមកត្រៀមអើងងងងជិះទៅមកអាយមើលសាច់លែកូនស្រឡាញ់ក្រាឃើញកូនឃើញឃើញសាច់លែណាក៏កណៃហៀទឹកមាត់ដែរកណៃឃើញអត់កូននេះសាច់លែកូនក្រាន់តែកណៃឃើញសាច់លែក៏កណៃហៀទឹកមាត់ស្រោកស្រោកណាហៀទឹកមាត់ស្រោកស្រោកកណៃមើលតែ Facebook ក៏ល្អប៉ុណ្ណាអ្នកណាគេស្បែកខូចដោយសារលាបលែស្បែកខូចដោយសារខាត់ស្បែកពេកស្បែកខូចដែរដោយសារតែអនឡាញបកស្បែកស្បែកខូចដោយសារអនឡាញហេកប់ណា3គីឡូណាដែរសារតែអនឡាញហេកប់ហេកប់ដោយសារតែកណៃហេយ៉ាងម៉េចណាដាក់ទៅអស់ហើយតើចាំបងឆៃឲ្យចាំបងឆៃឲ្យនេះព្រះអូនចាំបងឆៃឲ្យណាចា3គីឡូនេះគេអេអេនៅក្រៅនៅក្រៅជីលីលើមកណាលើមកហើយអូនស្បែកខូចដោយសារណៃហេកប់នឹងគឺអីគឺអូនហេកប់ហេកប់ឃើញខេកោស្នាលេ3ថ្ងៃសណាហេកប់ដោយសារខណ្ដៃលេ3ថ្ងៃសណា3ថ្ងៃស5ថ្ងៃសលេ3ថ្ងៃស5ថ្ងៃសកណ្ដៃហេតតេញទាំងដែរនៅលើលោកនេះវាអត់មានទេកូនទាំងដែរនៅលើលោកនេះអត់មានលេ3ថ្ងៃស5ថ្ងៃសទេកូនវាមានតែលេណាដែលលៀបយូរទៅសទៅខ្ចីទៅខ្ចីទៅអានឹងមានបើមានលេ3ថ្ងៃស5ថ្ងៃសមែនណាសុកខ្មែរបើប្រលឹងអត់មានណាអត់មានណាគេខ្មៅទេនៅសុកខ្មែរសិតតែអ្នកខ្ចីដូចសម្លៃអស់ហើយកូនណាជឿបងទៅគ្មានទេអូន3ថ្ងៃសហើយបងណៃទីងលេបងក៏បងអត់មាន3ថ្ងៃសណៃដែរណាណាគេស្បែកខោរសាបកស្បែកខាត់ស្បែកលៀបលេខំរបស់បងលក្ខណៈពិសេសមួយទៀតរបស់លេបងណាលក្ខណៈលក្ខណៈពិសេសមួយទៀតរបស់លេបងកណៃត្រប្រាលេលីកណៃហ្នឹងឯងពេលកណៃលៀបលេហើយកណៃលៀបថែមទៅលើទៀតបានអត់អត់បានទេកូនណាស្អិតប្រឡាក់វិញហ្នឹងតែលេបបងអូនដាក់ទៅចូលប្លុកប្លុកណាគេរុំច្រើនរមងមីច្រើនឯក្រោយដាក់ទៅចូលប្លុកប្លុកកូនស្រីណាអត់មានកក់អត់មានស្អិតទេកូនស្រីម៉ែណាហើយមួយកំប៉ុងនេះកណៃចង់លៀបឲ្យអស់ក្នុងរយៈពេល15នាទីក៏អស់ដែរកូនអស់រលីងលក្ខណៈផ្សេងបងលេបងមួយទៀតមិនបាច់កលុំកសដែរកូនមិនបាច់កលុំកសដែរតើបងកន្លែងកលុំវិញអូសើខឹងឆ្អឹងកូនរឹតតែពិសេសចំណឹងអូនសម្លាញ់លេលេស្បែកបងអូនចង់ទ្រោប្រោះកដាថ្ងៃណាអូនចង់ទ្រោប្រោះកដាថ្ងៃក៏អត់ចេះស្លោកស្បែកដែរកូនមិនចេះស្លោកស្បែកទេអ្នកណាគេមានស្នាមសង្វាណាអូលអនរស្មៃកូនអ្នកណាគេមានស្នាមសង្វាសង្វាសសង្វាកំហំស្នាមកាត់លមាស់ស្នាមកាត់តបៅប្រើលេបបងបាត់ 100% បោះឲ្យមើលដៃបងឲ្យចិត្តណាមើលដៃបងចិត្តអូនអត់មានលៀបអុយ90ម្លាយទេអូវាស្មាតូមើលណាកូនណាអត់មានលៀបអុយ90ម្លាយទេសាច់ដៃសុតសុតសាច់ដៃសុតសុតណាកូនណាអត់មានលៀបអុយ90ម្លាយទេហើយអ្នកកលុំកូនអ្នកកលុំកុហកគេអត់បានទេអ្នកកលុំមកពីនេះមកនេះគឺសប្អប់ដៃខ្មៅអ៊ូនតែបោះមីកលុំអូនណាសោះតាហៅចង់ណាគេខ្មៅដូចខ្ទីងបណ្ណាកសោបានដែរណៃឃើញទៅ Facebook ណៃហ្នឹងហើយថ្ងៃនេះបងអើយ20នាក់បាន20នាក់បានណ៎ណាដៃរហ័សនឹងបានបានចាក់អូនទិញឲ្យបានក្នុង Facebook បងអត់ឲ្យទម្លាក់លេខទូរស័ព្ទទេអូនទិញឲ្យបានក្នុងលេខ Facebook បងអត់ឲ្យត្រលេខទូរស័ព្ទកូនកូន comment ជាលេខកូនកូនចូលមកជួយ Like មួយសៀក3សៀសាធនៈ3ជាគ្រប់កូនបាន discount ពី 70 ទៅ 90% អ្នកចង់រស់ស៊ីតែគ្មានទ្រស៊ីបងចាយទៅ100នាក់ណាបងណាឃើញអស់មនុស្សល្ងងដូចជាខ្ញុំឃើញបងត្រៀមលេខកសអេច8 for home 8 for hand អាចតែ20នាក់បងណាដៃរហ័សនឹងបានមកកំប៉ុងមកវា55ដុល្លារតែប្រម៉ូសិនថ្ងៃហ្នឹងសម្រាប់អ្នកជួយឡាយមួយសៀ3សៀសាធារណៈ3ជាគ្រប់
ខ្ញុំលក់ជូនបងមួយកំប៉ុងត្រឹមតែ40ដុល្លារបងអ្នកណាតម្លាក់លេខកូដភ្លាមខ្ញុំថែមជូនបងណាអ្នកណាតម្លាក់លេខកូដភ្លាមខ្ញុំថែមជូនបង3កំប៉ុងទៀតអត់អីសោះ2កំប៉ុងមកគាត់មកកំប៉ុង65ប្រម៉ូសិនពេលនឹងលក់ជូនបងមួយកំប៉ុងត្រឹមតែ40ដុល្លារអ្នកណាតម្លាក់លេខកូដភ្លាមថែមជូនមួយកំប៉ុងទៀតកូនឯងវេមក1076ឬក៏វេមកទាំងថ្លៃដឹកកូនខ្ញុំប្រាប់គាត់ឆាយខ្លាចខ្លាចកែខ្លាចគាត់ផ្លិចកូនថាទេអីបាន7ថ្ងៃទៅ10ថ្ងៃកូនកូនឯងមកបាត់ផ្ញើមក1076ឬក៏ផ្ញើមកទាំងថ្លៃដឹកលើសនឹងព្រោះថ្លៃដឹកផ្សេង1076នឹងផ្សេងអញ្ចឹងណាចាំបងខ្ញុំថែមឲ្យបងមកខ្លងទៀតមកខ្លង65ប្រមូលសិនពេលនោះជួបបងកំប៉ុង40ដុល្លារអ្នកណាតម្លាក់លេខកូដភ្លាមខ្ញុំថែមជួបបង3កំប៉ុងទៀតប៉ណ្ណឹងអត់ត្រូវគ្រប់គ្រាន់ទេបងខ្ញុំថែមសរុបកណ្ដាស់ខ្ញុំថែមសរុបសក្តាតម្លាក់25ដុល្លារមួយទៀតអ្នកយកបងខមសបូស៊ីមខ្សែរបស់ខ្ញុំបងសម្លាញ់ខ្ញុំធ្វើទីផ្សារទៅសហរដ្ឋអាមេរិកមុនធ្វើទីផ្សារទៅសក់ខ្មែរទៀតណាមុនធ្វើទីផ្សារទៅសក់ខ្មែរទៀតបងសម្លាញ់សបូរបស់ខ្ញុំសបូស៊ីមខ្សែរបស់ខ្ញុំឈ្មោះវាពេញឈ្មោះពេញ Gold Diamond Beauty Shopប្រើទៅគ្រប់មិនថាភេទណាស្រីប្រុសខ្ទើយស្បៀងអាយុតិចអាយុច្រើនអាកាសធាតុត្រជាក់អាកាសធាតុក្តៅបងឯងប្រើទៅទាំងអស់បងឯងប្រើទៅទាំងអស់បងមកបងមើលខាងក្នុងណាគេឆ្លាប់ប្រាក់ដឹងល្អហើយក្នុងនេះគឺកំតិចមាស 24K សុទ្ធ original ទៅសារធាតុផ្សំនៅក្នុងនេះមានជាតិសារាយមានជាតិខ្ចក់មានអីទាំងអស់នេះប្រទេសអាមេរិកបានការពិសោធន៍ហើយបានធ្វើការពិសោធន៍ថាក្រុមហ៊ុនយកបានកុហកទេរូបពីមុននៅលើនេះគឺបានដាក់ក្នុងសាប៊ូនេះមែនមុនទូចមុនធំមុនខ្ទុះបងស្រឡាញ់ពេលលុយតាមវេសតញញៀនបងឬក៏មីនីក្រាមប្រើឲ្យបងល្អហួសនេះបងមុនទូចមុនធំមុនខ្ទុះបងឯងដោះវា3 4ថ្ងៃមុនក្រៀមមកហើយអមុនកាមដោះ4 5ថ្ងៃក្រៀមរੂមកខ្លួនឯងមិនញីទេអាចរុយជួមមុខម៉ៅដោះតា2 3ដងមុខវាយសស្គុះសស្គុះបងស្រឡាញ់ហើយមិនភ័យតែប្រើទៅស្ងួតមុខអត់ស្ងួតទេបងសតិជាតិខលចេនមួយថ្ងៃដប់មួយថ្ងៃដប់ដងក៏មកហើយនៅតែលងដែរណាស្ដាប់ពីរបៀបប្រើដាក់ទឹកលើមុខបាល់ទឹកដាក់សាប៊ូលុយឡើងពពុះលុយឡើងពុំម៉ាសាលើមុខ2ទៅ3នាទីម៉ាសាលើមុខទៅ2 3នាទីបងសម្លាញ់ឆាចុចភែកបងអត់ទាន់មានមេក្រមមួយថ្ងៃឆាចុចភែកគេឲ្យលីងទៅមួយថ្ងៃមួយថ្ងៃចុចចូលលីងនៅបងមួយថ្ងៃអាចចេះចុចចូលលីងមួយថ្ងៃប្រាប់គេថាចេះចុចចូលលីងយល់ទេបងចាំបងម៉ាសាវា2 3នាទីចាំបងលាងមុខចាញ់ពេលបងឯងលាងមុខចាញ់មុខឯងឡងសឡងឡងហើយឡងតឹងមុខឡងតឹងបដុំនឹងប្រើបាត់3 4ខែបងហើយស្ទីមខ្សែតម្លៃនឹងឯងដារោទៅអត់មានទេដារោទៅបងថ្ងៃនេះខ្ញុំឲ្យបង30នាក់ហើយខ្ញុំចាយទុននារ៉ូស៊ីពេលនឹងម៉ោងនោះខ្ញុំចាយទុនឲ្យបងចំនួន30នាក់បងត្រៀម30នាក់បងសំឡាញ់ហើយខ្ញុំនឹងចាយទុនឲ្យបងរ៉ូស៊ីម្ដងមកដុំវា25ដុល្លារតែប្រម៉ូសិនថ្ងៃនេះបងល្អណាស់ដល់ហើយមុខឡើងត្រជាក់តាំងអរគុណច្រើនបងលេខកូនវាអសាសិតអសាសិតដោយលេខ2ឲ្យតែ30នាក់បងមកដល់25ដុល្លារតែប្រម៉ូសិនថ្ងៃនេះសម្រាប់អ្នកជួយ Live 1សៀក3សៀកសាធារណៈ3សៀកគ្រប់ខ្ញុំលក់ជូនបើមិនដឹងត្រឹមតែ10ដុល្លារបងមកដល់10ដុល្លារមកដល់10ដុល្លារអ្នកណាយកបងខមមិន